Kelly on the track. ចូលសូមមើលថាព្រោះតែបងឃើញសម្រស់របស់មាមេលោកអូនពិតជាស្រីស្អាតដាច់គេបងមិនដែលឃើញទេស្រីណាស្អាតដូចអូនធ្វើអូនឡើងខួចហើយចូលអូនឡើងស្រលោបាននិយាយពីរឿងវិញក៏អែមតែម្ដងលោកអូនពិតជាល្អណាស់ណាស់ណងធ្វើឲ្យចិត្តបងនេះវិបាកទុនដែលសារតែបងឃើញអូននេះគួរឲ្យគយគុណចង់សួរថាបារម្ភណាដែលឃើញអូនហើយមិនលុបបើរូបអូនស្អាតយ៉ាងណឹងតែណាមកជាប់ផងអេមើលមកអូននេះជាតារាតើអ្នកណាគេមិនចង់សម្រាប់អូនប្រៀបដូចជាទេពធីតាអូនញញឹមស្រស់ប្រៀបបីដូចជាផ្កាយ៉ាប្រនីមកពីណាមកពីណេប្រនីមកពីណារងារងថ្ងៃប្រនីដូចមិនដឹងខុសអីមកសុខស្នាយទាំងកំដរថ្ងៃដល់មកលើកាពីសំដីឬមួយបងមកខ្លាចជាស្រីប្រយ័ត្នខ្លួនគេណាថ្លៃចរណៃអូនប្រាប់ឲ្យដឹងប្រទាំងអស់សិតឈាមរាវប្រទាំងអស់សិតតែដូចគ្នាទេ